ដល់សំសានតាមភពត្រាយ ហើយនោះឯឡូវនេះយើងនាំនេះសាទរក្រៃបបិទ្ធព្រះគុណថ្លៃត្រង់នេះមន្ត ប្រោទេសនាអនុក្រពួនបរិស័ទដោយនាំខាងដោយមោហា អើយកើតមានបញ្ញាប្រាកដនេះហសូមអនុមោទនាសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនា សូមអនុមោទនា សូមថ្លែងអំណរអរគុណយោមញាតិពុទ្ធបរិស័ទដែលទូទៅកណ្ណាព្រះអង្គនិងបងប្អូនយុវជនយុវនារីដែលបានលើមកឧបត្ថម្ភគ្រប់គ្រងនៅក្នុងកម្មវិធីបុណ្យយើងបានរលូនហើយក្នុងឱកាសនេះមុននឹងសម្ដែងធម៌ទេសនាអាត្មាភាពសូមធ្វើការស្នាទេសនាចំពោះយោមញាតិពុទ្ធបរិស័ទយើង តែយើងតាមពុទ្ធបរិស័ទយើងឃើញណាតែចាំអធិការរួមមុនទេសនាលោកដល់ថ្មថ្មដូចព្រឹកអាហ្នឹងមិនតំមិនតំចាំអធិការទេថ្មចឹងណាតែឡើងដល់ចាំអធិការហ្នឹងបានថ្មដាក់ណាវិញថ្មហ្នឹងថ្មដាក់អាត្មាទៅអាហ្នឹងគេប្រហាត់ណាអាត្មាមិនមែនថានេះអាត្មាចង់ទុកឲ្យលោកធម៌ធ្វើមើលបែបបាច់កើតកើត អញ្ចឹងទេគេប្រហាត់ដូចសត្វខ្លាចសត្វខ្លាចង់ប្រហាត់កូនវាចាប់ចំណីវាទៅខំកវាអកវាណាច់កយ៉ាងណាក៏ថាវាធ្វើទុកកូនវាណាតែមកវាតែនេះចង់ចង់ប្រហាត់លោកឲ្យចេះគិតចេះគូចេះចាំទៅសំចេះតនៈតដងកត្រៃជាមួយនឹងពុទ្ធបរិស័ទយ៉ាងណាយ៉ាងណាតែរៀបចំបុណ្យទានមិនមែនគេធ្វើឲ្យសោកសៅចាប់ចាប់អានេះមិនចេះទេដល់តែធ្វើខ្លួនឯងចឹងទៅដាក់ណាតែធ្វើបានចឹងទៅជាមោទនភាពខ្លួនឯងយើងយើងមានកម្លាំងហើយយើងយើងខំប្រឹងទៀតហើយកិច្ចការប៉ុណ្ណឹងប៉ុណ្ណឹងយើងធ្វើបានតែកិច្ចការផ្សេងផ្សេងគុំចំណឹងទៀតយើងក៏អាចធ្វើបានបើចឹងទេអឺចាំអធិការរួមហ្នឹងវាលុបតាសាររួមចោលវាចាំអធិការហ្នឹងតែដល់ពេលទៀតណាយើងគួរទៅទីយើងត្រូវចេះគិតគូរខាងសេដ្ឋកិច្ចព្រោះនយោបាយណាខាងតនៈតតប្រស្រ័យហើយខាងពយល់បង្ហាត់ធរអាដល់ប្រសងនិងពុទ្ធបរិស័ទហើយចំណែកខាងពុទ្ធបរិស័ទយើងនេះមិនចេះដល់ថ្នាក់ទី2និយាយសិល8សិលនេះក៏មិនចេះដល់ហើយទុកឲ្យតែនិយាយព្រំសូត្រម្នាក់ឯងចឹងអានេះគឺថ្នាក់ទី1ថ្នាក់ទី1មួយជីវិតមិនដែលឲ្យថ្នាក់ទី2បានគេអញ្ចឹងនឹងឲ្យលើកក្រោយមកបន្ទុកឲ្យនិយាយព្រំសូត្រម្នាក់ឯងទេសូត្រទាំងអស់គ្នាបងប្អូនចឹងទៅរៀនឆាប់ចេះណាអឺក្មេងចឹងណាយើងនៅនៅរៀនឆាប់ចេះទៅសូត្រចេះចេះចេះទៅវាប្រកហើយវាបានប៉ុនទៀតហើយយើងនិយាយអីហ្នឹងណាយើងនិយាយអីយើងព្រួយចាំពីសូត្រហ្នឹងទៅយូរអីក៏យូរមែនហើយតែយើងចេះសូត្រហើយអីក៏ឆាប់មែនតែសូត្របានយូរយូរគេបើក៏បារាបានយូរទេឯងទៅទុំមុខទុំមាត់ហើយឃើញទេអស់ពីយើងចេះបើចឹងទៅពីនឹងទៅមុខកុំទុកឲ្យនិយាយព្រមសូត្រម្នាក់ឯងក៏បានប៉ុនតែឯងក៏ណា យើងយើងធ្វើគុណទាំងអស់នេះណាក្រោយក្រោយនិយាយណាត្រូវចេះសូត្រគុណទាំងអស់គ្នាតាមតានិយាយតាំងយុវជនតាំងយុវនារីត្រូវចេះសូត្រធម៌តួនាទីពុទ្ធបរិស័ទត្រូវតែចេះកន្លែងហ្នឹងណាបើថាយើងមិនចេះសូត្រទេនមស្ការថ្វាយគុណប្រាក់សមាធិសិលសូត្រអរតនីព្រមពុទ្ធមគ្គយ៉ាងបាញ់ហ្នឹងយើងមិនដឹងឃើញលក្ខណៈជាពុទ្ធបរិស័ទទេណាគេចឹងគេត្រូវខំបំពេញវិជាចេះស្ទើគួរខំបំពេញអកុសលមានទៅគួរតែឡើងចេញជួយបានចំណេញសឹមខំជួយអានឹងពាក្យកាក់បុរាណលោកខ្មែរចឹងអញ្ចឹងទៅញោមយកពុទ្ធបរិស័ទអរគុណទាំងអស់គ្នាកុំថាអូខ្ញុំនៅក្មេងខ្ញុំនៅប្រមុខខ្ញុំមិនសូត្រធម៌ទេខ្លាចគេមិនស្រឡាញ់ទេបែរណាហ៊ានចូលឯងបែរណាហ៊ានចូលអញអេបងអញចេះសូត្រធម៌បែរណាហ៊ានស្រឡាញ់មិនអញ្ចឹងទេតែយើងរៀនធម៌ច្រើនចេះច្រើនទៅមានប្រាក់ស្មៃគេស្រឡាញ់ច្រើនជាងយើងល្ងាមើលទៀតនេះឯងច្រើនទៀតក៏ដែរអស់អឺទេបើចឹងទេបងប្អូនក្នុងបានរៀនទោះទាំងអស់គ្នាថាមកដាក់សេចក្តីសង្ឃឹមថាមកមកទេសនានៅវត្តសិវកានឹងម្ដងក្រោយទៀតគេថាពុទ្ធបរិស័ទយើងចេះទូតផងគ្រប់គ្នាហើយវេដល់វេចំហានឬមួយក៏ឧបតិអីអីទាំងអស់នេះក៏ឲ្យលោកអាចារ្យយើងរៀនធ្វើអាចារ្យទាំងអស់គ្នាទៅតែប៉ុណ្ណឹងរៀនមិនចេះរៀនតាំងពីក្មេងមកដល់ដល់ហ្នឹងត្រឡប់ទៅវិញឥឡូវនៅតែមិនចេះតែបល័យវេប៉ុណ្ណឹងណាអញ្ចឹងទេយើងត្រូវឡើងថ្នាក់ទី2យើងត្រូវជឿនលឿនជាងពីឆ្នាំទៅជឿនលឿនជាងពីសតវត្សមុនសតវត្សទី19ដល់សតវត្សទី21នៅតែទៅអាចារ្យនាំម្ដងមួយម៉ាត់ម្ដងមួយម៉ាត់ហើយនាំដល់អាចារ្យនាំដល់អស់អាចារ្យពីរ3ហើយឥឡូវអាចារ្យក្រោយក្រោយឡើងមកទៅតែនាំមកដែរមកថាតែយើងរៀនចេះបើអាក់មិនចាំបើចឹងទេយើងខំប្រឹងទាំងអស់គ្នាណាវត្តខ្លះគេឡើងថ្នាក់ទី2ហ្នឹងគេវេគេសូត្រអីទាំងអស់គ្នាបាននៅវត្តយើងសូត្រតែបានព្រមរតនាសូត្រតែបានគ្រប់គ្នាណាបើចឹងទេយើងត្រូវតែខំប្រឹងឡើងណាមកជាសូមបវរណាពុទ្ធបរិស័ទយើងខំថែរក្សាអត្តសញ្ញាណជាតិអឺកន្លែងហ្នឹងតួនាទីពុទ្ធបរិស័ទតួនាទីលោកសង្ឃលោកបំពេញបានល្អហើយលោកខំប្រឹងបួសរៀនណាណែអត់បាយសហាយទឹកណាមិនបានផឹកស៊ីចូលនិយាយឲ្យឃើញគេផងមានប្រពន្ធមានពូនលេងបែកពីលាអីលោកបំអត់បំពេញធម៌សំបរមីឯតួនាទីលោកយកធម៌អត់បង្ហាត់បង្ហាញប្រាប់គេថាពុទ្ធបរិស័ទយើងឲ្យដឹងពុកដឹងត្រូវដឹងអត់ដឹងបាបតួនាទីលោកណាឯកសាងវត្តវាសាលាវិហារដើម្បីមានកន្លែងឲ្យយើងតាមពុទ្ធបរិស័ទនឹងមកធ្វើបុណ្យធ្វើទានដូចលេខព្រៀងលេខក្រៅពីថ្ងៃទៅពុកមានសាលានេះគេបានឲ្យគ្រប់គេតាមពុទ្ធបរិស័ទឃើញទេវាសំខាន់អញ្ចឹងណាពេលចឹងទេតួនាទីលោកបំពេញបានល្អហើយតែលោកទៅតួនាទីពុទ្ធបរិស័ទយើងខំបំពេញតួនាទីរបស់ខ្លួនឲ្យបានល្អចំពោះពុទ្ធសាសនាហើយទៅតួនាទីចំពោះម្ដាយឪពុកចដូនចតាយើងទៀតឧបការរីក៏ទៀតទៀតបើយើងមិនប្រឹងរៀនសូត្រមិនប្រឹងថែរក្សាវប្បធម៌ហ្នឹងទេយើងនេះជាកូនអកតញ្ញូមិនដឹងគុណគ្រូទេបាទមិនដឹងគុណគ្រូឧបជាជាយ៉ាអត់ប្រឹងពុកវាឧបសគ្គអត់នេះអត់ឡអ៊ំទូអោទូកាលពីដើមជីកអីកាក់មកដើម្បីទុកវត្តទុកបានដល់យើងថ្ងៃនេះហើយដល់ឥឡូវថ្ងៃនេះឥឡូវយើងឲ្យសិទ្ធិម៉ូតូណាអត់អត់អើអត់យឿនលឿនមានចម្រើនទូរស័ព្ទអង្គពីអីដល់រូបបាច់ចុះបាច់ដើរហើយហេតុអីបានយើងមិនប្រឹងធ្វើឲ្យយឿនលឿនជាងចាស់ពីដើមទៅឲ្យទៀងទៀងទៅកុំទៅអាចារ្យនាំយើងប្រដមកណាឥឡូវពណ៌ពីពីទូរស័ព្ទបងប្អូនទាំងអស់គ្នាយើងយើងមើលស្អីក៏ឡើងកណ្ដឹងឲ្យយើងតែយើងរៀនធម៌វាจะឡើងធម៌មកឲ្យយើងរហូតណាអញ្ចឹងទេយើងខំប្រមើលតកន្លែងធម៌ស្ដាប់តកន្លែងធម៌រៀនធម៌សូត្ររៀនធម៌ទេអាប់ធម៌ទេសនាអញ្ចឹងទៅធម៌จะទៅជូនមកយើងយើងបានមើលបានរៀនរហូតបើអញ្ចឹងយើងខំប្រាំងណាទាំងអស់ទាំងគ្នា យើងសូមយកញាតិពុទ្ធបរិស័ទយើងចាំចិត្តដើម្បីសរុបស្ដាប់នៅធម៌ទេសនានមោតាសៈភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកាសណាសូមគោរពពុទ្ធអោនកាយវិការចិត្តក្រាបថ្វាយបង្គំដល់ព្រះសម្មាសម្ពុទ្ធជាអភបុគ្គលជាទីពឹងនៃលោកព្រះអង្គជាគ្រូរបស់ទេវតានិងមនុស្សសត្វធម្មទាំងឡាយព្រះអង្គបានយាងចូលនិព្វានហើយដោយសល់តែព្រះពុទ្ធបដិមាផងព្រះធម៌84000ព្រះធម្មខណ្ឌផងនិងព្រះសង្ឃទូទាំងពិភពលោកដើម្បីដឹកនាំពុទ្ធបរិស័ទយើងធ្វើអំពើល្អជៀសវាងនៅអំពើបាបកម្មផ្សេងផ្សេងឯបន្សល់ទុកនៅព្រះបរមសារីរិកធាតុដើម្បីជាផុសតាឲ្យយើងទាំងអស់គ្នាគោរពថ្វាយបង្គំយកអផលឯសូមចម្រើនពរដល់ញោមញាតិពុទ្ធបរិស័ទចតុទិសដែលបានអញ្ជើញមកយុវជនយុវតីឯគ្រប់ចំណុចយើងវត្តជាពិសេសពុទ្ធបរិស័ទនៅវត្តវង្សសេរីវង្សាទៅប្រាងដើម្បីគោរពពិធីបុណ្យខ្លងនៅសមិទ្ធផលនានានៅក្នុងនោះមានរបងក្លោងទ្វារនិងដងតុងព្រមទាំងរោងផាត់សពអាចារ្យជាកសាងយូរឆ្នាំមកហើយឥឡូវយើងទុំតែប្រម៉ែប្រមូលមកយើងខ្លងម្ដងឲ្យវាគ្រប់សពទៅបញ្ចប់អាចការខ្លងនេះគឺថាបញ្ចប់អាចអសាពីចឹងទេខ្ញុំករណាមកភាពបាននិយាយតាមពុទ្ធបរិស័ទយើងអរតនានិមន្តសម្ដែងធម៌ទេសនាទោះបីសម្ដែងទៅមានការផ្លាស់ផ្លាត់គាត់ខាតខុសខូចគាត់តែអក្ខរវេទនាបល័យភាសាអីប៉ះពាល់ដល់សិទ្ធិយកញាតិពុទ្ធបរិស័ទរូបណាដែលអធិស្ឋានមិនអធិស្ឋានក៏សូមនិយាយតាមពុទ្ធបរិស័ទយើងអភិទោសដល់ខ្ញុំករណាមកភាពផងឯសូមទូនអានិសង្សផលបុណ្យកសាងវត្តក៏ដូចជាធ្វើបុណ្យឆ្លងនេះចែកជូនទៅវិញ្ញាណក្ខន្ធឧបការីជនជាដូចតាញាតិកាគ្រប់ជាតិគ្រប់សន្តានព្រះវិជាជាចាជាអធិការពហុសោតគណៈកម្មការចាស់យកគាត់អតីតប្រឡងទៅហើយទទួលបានអ្នកផលបុណ្យកុសលនេះផលពរបានឡើងទៅសុគតិភពឯចែកចំណែកផលបុណ្យដែលកើតឡើងក្នុងឱកាសនេះទៅដល់ញោមញាតិពុទ្ធបរិស័ទព្រះសង្ឃគ្រប់ព្រះអង្គគ្រប់វត្តអ្នកចាស់អធិការពហុសោតបានលះបង់ពេលវេលាមានតម្លៃមកចូលរួមនៅក្នុងកម្មវិធីបុណ្យសូមព្រះអង្គបានសុខភាពល្អមានបញ្ញាវិវ័យហើយមានអាយុភ្នូងយឺនយូរមានសទ្ធាជ្រះថ្លាក្នុងពុទ្ធសាសនាដែលកុំឲ្យអង្គណាសឹកដែលកុំឲ្យអង្គណាសឹកបានដើម្បីទូបានយូរសិក្សាបានច្រើននៅក្នុងពុទ្ធបរិស័ទយើងបានយូរប្រហែលហ្នឹងឯសម្រាប់មគ្គផលជោគជ័យទាំងអស់គ្នាឯសូមឲ្យអ្នកសម្ដែងធម៌ក៏ដូចជាអ្នកស្ដាប់ធម៌បានទូប្រសពពុទ្ធពរគុណបកាយយុវណៈសុខៈពលៈសម្រាប់បាត់បីការមនុស្សទេវតាព្រះនិព្វានគ្រប់គ្នាក៏បីអាខាឡើយពោសាទុពោសាទុសប្បុរសផងទាំងឡាយហើយយើងយើងពុទ្ធបរិស័ទណាសាសនាពុទ្ធយើងនឹងណាកាលពីដើមឡើយបងត្រាប់ទាំងថ្មីថ្មីមិនបានមានវត្តទេប្រសងយើងគង់នៅក្រោមដើមឈើនៅតាមលក់ភ្នំរូងភ្នំដើម្បីភាវនាកម្មដ្ឋានហើយទៅក្រុមបាតឆានហើយដូចនេះបាននៅក្នុងបល័យពេញទីអកតាមនេះព្រះអង្គមានថារុក្ខមូលសេនាសនំនោះជាកណៃអូសអកណៃយោហ្នឹងទៅតែប្រតិបត្តិប្រព្រឹត្តអស់ជីវិតជាវៈជីវៈទៅតែដល់អាស្រ័យក្រមលើកជើងដល់សម័យក្រោយមកបានជាមានស្ដេចមានសេដ្ឋីមន្ត្រីជ្រះថ្លាក្នុងពុទ្ធសាសនាបានជាឃើញការលំបាកលំបិនរបស់ព្រះសង្ឃយើងហ្នឹងណាហើយមានអង្គខ្លះជួនកាលទៅភាវនាកម្មដ្ឋាននៅក្រោមដើមឈើដើមព្រៃយប់ប្រលប់តែត្រៀមស្ងាត់ក៏វែងអាំក៏មកទៅ ខ្លាខាំក៏មកទៅព្រាមសើមកគឺចាប់ចោលចាប់ក៏មកសបត់ទៅហើយដូច្នេះហើយបានជាឃើញវិបត្តិច្រើនពេកបានជាពុទ្ធបរិស័ទនឹងជ្រះថ្លាកសាងវត្តតាំងពីអាណាថបណ្ឌិតសេដ្ឋីតាំងពីនាងវិសាខាលេខគុំវិសានិយាយថាពុទ្ធបរិស័ទណាអរប៉ុនតាមមុនមកហើយដល់ព្រះអង្គកំពុងមាននៅមានវត្តណាអត់តែមានវត្តហើយនិយាយថាពុទ្ធបរិស័ទយើងត្រូវមានអីទៀតឧបចារៈត្រូវមានការបិទបាំងការពារនឹងមានរបបរបងហ្នឹងដើម្បីរារាំងការពារពីដើមដាក់ប្រអាវមានខ្លាមានពុកមានខ្លាំងធំធំហ្នឹងវាចឹងទេគេត្រូវធ្វើរំពេងធ្វើរបបបត់ជុំវិញដើម្បីកុំឲ្យពួកសត្វសាហាវហ្នឹងមកអាប់មកយាយីជីវិតប្រសពឲ្យមានលោកមានស្ងប់រងំចិត្តដើម្បីគូសរៀននៅក្នុងវត្តហ្នឹងតែតែធ្វើរបបហើយត្រូវមានក្លោងទ្វារក្លោងទ្វារហ្នឹងកន្លែងគេចាញ់ចូលឥឡូវហ្នឹងគេមានដាក់អក្សរនៅលើហ្នឹងឲ្យដឹងថាវត្តណាឈ្មោះអីដើម្បីគេចំណុកគេចំណាំណាមានអសិយដ្ឋាននៅក្លោងទ្វារហ្នឹងណាក៏ត្រូវចេញត្រូវចូលនិយាយថាពុទ្ធបរិស័ទតែចឹងទៅមានពពួកទេវតាក៏មកថែរក្សានៅក្លោងទ្វារនៅរបងហ្នឹងទៀតហើយដូចនេះយើងនិយាយពុទ្ធបរិស័ទយើងទៅវត្តយើងកុំប៉ះពាល់ដល់វត្ថុនៅក្នុងវត្តដាក់ទឹកណាវត្តកុដិសាលាពញាទៅអីធ្វើគេសិតតែសុំតែចង់វៃចង់ទន្លេចង់កុដចង់សើរើយហ្នឹងគេសិតទៅគេសុំតែចឹងទេយើងមិនសុំយើងទៅប៉ះពាល់គេទៅអាហ្នឹងវាត្រូវជេរត្រូវចូលដូចជាគឺប៉ាល់លុបអីអីហ្នឹងដូចជាទេវតាអីហ្នឹងយើងប៉ះពាល់ណាកន្លែងដែលគេថែរក្សាហ្នឹងណាជួនកាលចោលមកប្លន់លោកលោកយើងមានប្លន់ចោលប្លន់ដែរណាបើចឹងទេអឺដូចទេវតាហ្នឹងតម្លៃធ្វើជាគេជារកឲ្យខ្លាចឲ្យព្រឺរោមជាដើមហ្នឹងទៅរត់តិចបាត់ទៅដើមអានឹងហើយហៅថាទេវតាតែរក្សាក្លោងពីរមកជួយយាមជួយការពារណានេះជាវិន័យកាត់ក្រុមកុំឲ្យលោកយើងប្រសំយើងហ្នឹងលហេតុរហូតផងយុគប្រលប់អីអីណាឲ្យលោកយើងលហេតុរហូតដើម្បីការពារព្រហ្មចារីរបស់ព្រះពុទ្ធសាសនាមានសារៈសំខាន់នេះហើយបានជាយើងនេះនាំគ្នាកសាងរបបជុំវិញវត្តអស់លុយច្រើនណាស់មិនតិចទេណាពីមុខទៅក្រោយគេតាមពុទ្ធបរិស័ទនោះប្រហែលគីឡូណាហើយរកដល់ពីជាមុខជាមាត់របស់វត្តនីមួយនីមួយដាក់ដតីដាក់ស្នាដតីពុទ្ធបរិស័ទមកពីទីជិតទីឆ្ងាយគេមើលឃើញនៅក្នុងទ្វារនេះគេមិនតម្លៃថាវត្តនោះមិនម៉េចណាគេវត្តនោះឈ្មោះអីទូរស័ព្ទសេចក្ដីនៅនឹងបន្តនេះវាសំខាន់អញ្ចឹងតែបើយើងគ្មានក្នុងទ្វារទេដូចជាមនុស្សយើងនោះគ្មានច្រមុះអីចឹងណាព្រៀបថាដូចគ្មានច្រមុះទៅវាមិនស្អាតទេណាមិនស្អាតកាត់ច្រមុះចោលបាត់ឬមួយក៏គ្មានរបបមាត់អញ្ចឹងទៅវាមិនស្អាតណាតែនេះយើងត្រូវតែធ្វើខ្មែរយើងមិនមែនតែវត្តហ្នឹងទេវត្តណាក៏ដោយនៅខេត្តណាក៏ដោយត្រូវតែខំប្រឹងកសាងក្រមវាឲ្យធំធំដាក់អក្សរឲ្យច្បាស់ច្បាស់ណាដើម្បីគេរត់កាត់ទៅទឹងហ្នឹងគេមើលទៅគេស្ដោះឃើញគឺតែអ្នកខ្លះគាត់កំគាត់ទៅទឹងទេគាត់មានបានចូលភពចោតទេអញ្ចឹងតែមិនដឹងថាវត្តអីមិនដឹងថាវត្តខ្មែរឬក៏វត្តចាមឃើញកពូលស្រួយស្រួយដូចគ្នាណាអញ្ចឹងទេយើងឃើញគេដាក់ឈ្មោះដាក់អីទៅឲ្យបានច្បាស់លាស់តែទៅសារៈសំខាន់អញ្ចឹងហើយនៅយើងនិយាយទៅដល់តែមើលនៅបកូលតុងបកូលតុងនៅកណ្ដាលវត្តហ្នឹងក៏សំខាន់ដែរដើម្បីតម្កល់តម្កើងនៅតុងជាតិផងតុងសាសនាយើងផងលើកកម្ពស់អភិរក្សថែរក្សាឲ្យបានគង់ពស់នៅក្នុងដល់តុងនោះវាមានបាច់រចនានឹងហើយវប្បធម៌ខ្មែរតែដល់តុងសាក់ផ្សេងផ្សេងដល់តុងជនជាតិផ្សេងផ្សេងដល់តុងរបស់ វត្តផ្សេងផ្សេងអឺពីសាសនាផ្សេងផ្សេងអាហ្នឹងគេមិនមែនបាច់រចនាដូចយើងទេហើយខ្មែរយើងរក្សារចនាអត់បាច់អូនេះមានខំរាជខំមាននាគណាមានតោមានរាជសីដើម្បីទុកតែងនៅក្នុងដងតុងហ្នឹងហើយក្បាច់ណាមានផ្កាច័ន្ទមានក្បាច់អង្គរមានក្បាច់អឺកបោធូបជាដើមហ្នឹងទៅនឹងសិតតែវប្បធម៌ខ្មែរយើងប្រកបទៅក្នុងហ្នឹងទាំងអស់ហ្នឹងពេលចឹងទេយកយកប្រកបតែយើងជ្រះថ្លាឧបត្ថម្ភក្នុងការកសាងអេនៅក្នុងវត្តអានឹងបានអានិសង្សស្មើស្មើគ្នាដូចដូចគ្នាណាហើយយើងដល់ពុទ្ធបរិស័ទមើលមើលរោងផាត់ថ្ងៃហ្នឹងយើងឆ្លងរោងផាត់ទៀតណាគេថាអរគុណយើងអញ្ជើញមកចូលលោកបាយនៅក្នុងរោងផាត់នេះយើងឃើញណាតលំតលាយក្រាស់បាសស្អាតបាតមានអនាម័យស្រស់តាមសម័យកាលសម័យកាលសតវត្សទី21នៅតែគ្រប់កកាក់ទៅណាអត់តាមរួចគេទៅម៉េចពេលចឹងទេយើងត្រូវតែមានកន្លែងការពារកដុលកលាកម្ោចទីកុំឲ្យវាយាយីដល់អាយុជីវិតប្រសំយើងពុទ្ធបរិស័ទយើងនេះមកវត្តនេះសិល8សិលអីមកហូបទាំងអស់ទាំងគ្នាពេលចឹងទេឈឺស្កាត់ឈឺស្កាត់ទាំងអស់ទាំងគ្នាអាយុខ្លីមកមកពីរោគពេលចឹងទេយើងខំការពារសាសនាការពារដល់កន្លែងហ្នឹងពីនឹងពីវត្តតាមមនុស្សទៀតរាប់ពីហូបចុកបាយទឹកនំចំណីពេលចឹងទេវាសំខាន់ណាស់អាកន្លែងហូបចុកហ្នឹងហើយនេះយើងក៏ស្រុះស្រួលគ្នាកសាងរោងផតបានស្អាតបាតណែក្រាស់បាត់អាហ្នឹងដោយសារការសាមគ្គីខ្មែរសាមគ្គីហើយយើងជួយគ្នាចំណុចយើងវត្តនានាក៏បានឲ្យជួយឧបត្ថម្ភតាំងពីចាប់ដើមកសាងរហូតមកដល់ការសម្រេចលោកជាស្ថាពរថ្ងៃហ្នឹងក៏បានមកអបអរសាទរយ៉ាងច្រើនជាង100វត្តនៅក្នុងខេត្តនៅក្រៅខេត្តបានអញ្ជើញបានវត្តមកខ្ញុំកណាសូមជំនួសប្រសង់ព្រះអង្គនិងគណៈកម្មការអារាមាភិបាលវត្តខេប្រានៅស្រុកភូមិន្ទគ្រឿងខេត្តគិរីសូមថ្លែងមកអរគុណកណ្ណាព្រះអង្គប្រចាំកិច្ចការបុគ្គលតំណាងនានាវត្តនិងពុទ្ធបរិស័ទគ្រប់រូបទាំងអស់មានសទ្ធាជ្រះថ្លារួបរួមសាមគ្គីកសាងសាសនាយកជាពុទ្ធបរិស័ទឃើញទេអ្នកណាណាគេមកជួយខ្មែរយើងមិនតែខ្មែរយើងទេជួយខ្មែរយើងសាមគ្គីគ្នាឡើងដើម្បីថែរក្សាជំរាបបំពាក់ថែរក្សាពាក្យនិយាយថែរក្សាអក្សរសាស្ត្រមានតែក្នុងវត្តយើងទេសរសេរអក្សរសាស្ត្រខ្មែរយើងគេមិនហាមទេណាឲ្យយើងសរសេរឲ្យយើងគូសពបែបយ៉ាងអាហ្នឹងដូចតែងតែរបស់ព្រះពុទ្ធធ្វើរបងហ្នឹងទៅពីរបងទូអាហ្នឹងគេមិនយល់ទ្វេទេរាជការគេមិនចាក់គេវល់ទ្វេទេក្រៅពីហ្នឹងគេវល់ទ្វេអត់ណាណាពេលចឹងទេគឺមានពុទ្ធបរិស័ទគេឃើញទេមានតម្លៃហើយសំខាន់ណាស់ខ្មែរយើងក៏គ្មានវត្តមានកន្លែងបដុំបដាលអ្នកចេះអ្នកប្រាជ្ញមានកន្លែងទុកនៅកពីកន្លែងកាចាណាគាត់ប្រាំងទុកវត្ថុបុរាណពីបរុបុរាណចាក់ទុកពីដើមមកមានសត្រារឹតជាដើមហើយដូចគ្នាហើយមានសារៈសំខាន់ពេលយើងយកយកពុទ្ធបរិស័ទកុំជឿគេណាយើងតែគេវាយយើងគេថាអូទៅវត្តតែអីអស់លុយវត្តទៅវត្តតែអីអាកាទៅផ្ទះទៅជោគចាំតាមទុកអាត្មាទៅតាមទុកជោគចាំមួយជីវិតដល់តែស្ដាប់ទៅវិញក៏ដល់ហើយណាបើចឹងទេមានឱកាសយើងផ្លោះទេទៅដើម្បីចាប់ម៉ាក់ចាប់ផលជួយគ្នាជ្រុំជ្រែងគ្នាកុំបដែកបដោយកុំទ្វេប្រអែកកុំចាក់តចាក់ជួនកាលអ្នកខ្លះរកបានចាក់ណាជឿតែមកទឹកតោអេអេអេតោហូជាទៅបើចឹងទេកុំកុំទ្វេប្រអែកថាអញនឹងអញនឹងរកដល់ចាក់តែអញនឹងមិនឈឺទេណាអញនឹងមិនស្លាប់ទេណាអត់អត់តែគេទៅបានទេតែយើងសង្កេតតាមប្រសំតាមប្រសក់ cái ý kia tầm co nó lớn nó cái ôi dương mơ nó mơ lên còn lớn cái cái tầm co hai hai con hai hai để quân cũng phải chia cái tàu bao liền là quân sắp quân là khỏi chúng ta ta khỏi sắp khỏi chúng ta ta khỏi sắp quân rồi mẹ đây nên thấy là tha mình tiền quân cao trong ốc nhé còn quân ốc nhé mình tiền còn tha đấy nhưng tha cô anh ta sầu gọt đi anh ta điện học đúng đi anh ta coi tham thư con đi chào anh mưa tay hơi chào anh nhân côn hơi nè vừa cả mưa tay to để cả quần nước bạc ngày thì quá ăn từ quần đó trên tay tàu từ tên cạo tàu riêng con tàu từ quần anh còn già ai thì quá còn tàu mà chia anh ăn từ quần này đấy và trên đấy dương còn phim mà ăn ăn mang hơi nhá mai cái thôi tầm đấy nhé đâu còn một đâu còn đó mình tao qua mình riêng វប្បធម៌ខ្មែរយើងរបៀបបាសង្គមនមស្ការមិនដែរទេអត់តែខ្លួនឯងរៀបការវត្តលោកទៅសូត្រមន្តវត្តលោកសូត្រមន្តម៉ែបើបាយគុំលោកđó conទៅងើងើក៏តែបាយគុំនោះមិនតែមកcái con mẹ វត្តលោកទៅសូត្រមន្តការនិយាយបាយគុំលោកទៅធ្វើម៉េចម៉ែម៉ែធ្វើទៅខ្ញុំធ្វើតាម៉ែនឹងបាយគុំគេទៅធ្វើតាមទៅឯងមានម៉ែគេបាយគុំគេមានធ្វើម៉ែគេ បើចឹងមិនល្អទេណាបើចឹងគេតាមបកថាបងប្អូនយើងខំប្រឹងរៀនឲ្យចេះកុំឲ្យគេថាយើងមិនល្ងងណាងាយមើលទៅគេខ្មែរយើងបង្អាប់តាក់ពូជយើងអាហ្នឹងមិនល្អទេយើងរៀនឲ្យចេះតែប៉ុណ្ណឹងរៀនតែប្រអប់ចេះក្នុងជីវិតប្រើក្នុងជីវិតបើចឹងទេយើងខំប្រឹងហើយថ្ងៃហ្នឹងមានបងប្អូនច្រើននិយាយតាមប្រព័ន្ធហ្នឹងក៏ដឹងណានោះប៉ុនគេកសាងហើយដល់នេះគេធ្វើប៉ុនប៉ុនហ្នឹងអីតួនាទីប្រសងរបស់ព្រះអង្គគឺបង្ហាត់បង្ហាញឲ្យកូនចៅបងប្អូនទាំងអស់គ្នាមាននិយាយថាឲ្យស្គាល់ថាប៉ុនស្គាល់ប៉ុនហើយស្គាល់បាទៀតបង្ហាត់បង្ហាញឲ្យដឹងផ្លូវបាដើម្បីអីដើម្បីបងប្អូនយើងនឹងជៀសវាងកុំឲ្យធ្វើធ្វើបាខំប្រឹងធ្វើធ្វើប៉ុនហើយបង្ហាត់បង្ហាញឲ្យដឹងឋានសួគ៌ហើយដឹងឋានសួគ៌ឋានសុខទៅមិនម៉េចហើយបង្ហាត់បង្ហាញឲ្យដឹងអបាយភូមិឲ្យដឹងថានរកប្រែតទេថាសុខកាយគេធ្វើមិនព្រោះទៅហ្នឹងវាអាក្រក់គេបាក់ផ្លូវយើងហើយដូចគេបាក់គេបង្ហាត់គេរត់ម៉ូតូក៏រត់ចុះអញក៏រត់ពុកបបួលភ្លើងគេបាក់ទៅអស់មកពីយើងមិនថាទេពីចឹងទៅពុកទៅហើយអាណាទៅបួសអាណាងាប់ងាប់តែយើងហ្នឹងបើចឹងទៅព្រះអង្គប្រាប់ថាម៉េចបុណ្យឥឡូវធ្វើបុណ្យបុណ្យហ្នឹងអីបុណ្យពោពេញទៅដោយសេចក្តីសុខសេចក្តីសប្បាយបុណ្យពោសប្បាយទេបាទម៉ែហ្នឹងពីសារថ្ងៃហ្នឹងសប្បាយទេសប្បាយទេនិយាយសប្បាយទេសប្បាយក្នុងចិត្តណាណាធ្វើសត្វទៅរួចជួបគ្នាបានបាយអូបានទឹកផឹកអីបានលើកតរៀមគេសាវបានបាក់អោថ្មីសុខសុខអាណាឲ្យយើងបាក់នេះបានថតរូបនេះថតរូបទុកអនុស្សាវរីយ៍សប្បាយសប្បាយអស់វិញមិនតែសប្បាយនឹងហើយគាត់ណាគាត់ក្នុងបច្ចុប្បន្ននេះយើងសប្បាយចឹងណាដល់ថ្ងៃក្រោយយើងបានដល់ឋានសួគ៌បានសប្បាយលើកនឹងទៀតអត់ដងនឹងទៀតសប្បាយនឹងឋានសួគ៌តែសុខតែពុកណាចូលយើងទៅគាត់តែគេធ្វើគាត់ឆ្លងពីកសាងវត្តមួយគាត់មួយសាលាមួយគេធ្វើគាត់ឆ្លងតាមតែមានវិមានទឹកភពតាមឋានសួគ៌រងចាំយើងណារងចាំយើងតែកាលណាយើងស្រាប់ទៅតាមតែភពទៅកាប់ប្រទេសសន្ធិនៅឋាននោះមានវិមានស្រាប់មកពីអីមកពីផលយើងកសាងជួយជីកជួយជោគជួយចាក់គោអូគោអីហ្នឹងណាចេញបច្ច័យចេញអីហ្នឹងបានអត់ទាំងអស់គ្នាមិនវិមានមួយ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 កាត់នៅឋានសួគ៌និយាយតាមទៅបាទណាអាហ្នឹងនៅក្នុងកម្ពីសម្ដែងអញ្ចឹងហើយបាទអាហ្នឹងនិយាយពីប៉ុនណាណាធ្វើបើបានទៅឋានសួគ៌វាសោយសុខអញ្ចឹងណាឥឡូវមកបង្ហាត់ផ្លូវបាបាហ្នឹងគឺអីដែលប្រក់ប្រក់បងប្អូននេះពិបាកយល់ណាស់ណាតែរៀនសូត្រនៅក្នុងសាលាគេសំណុកតិចបើយើងមិនបានចូលសាលាទេក៏ពិបាកនិយាយគឺសូត្រតែបាបាអើយបាបាអើយបាមិននៅបាហ្នឹងមិនបាគឺគឺអំពើអាក្រក់អំពើអាក្រក់ដោយកាយដោយវាចាដោយចិត្តណា អបាយមុខលេងល្បែងពាទាត្រីស្រាណាឯលួចប្លន់សម្លាប់កាប់កែងប្រវាញ់បំបាត់មុខបំបាត់មាត់បបកបឆោតលួចដៃលួចប្រព័ន្ធកូនគេលោកកូនគេជាដើមហ្នឹងទៅនឹងហើយហៅថាអត់តែអីបាបល្អនឹងនេះហៅថាបាបមកពូតិចទេឬបាបឥឡូវប្រាប់ឲ្យបុណ្យហើយបាបណាហើយអ្នកអាចធ្វើបាបក៏មិនបាបនេះនិយាយថាពុទ្ធបរិស័ទសាសនាផ្សេងផ្សេងគេថាមនុស្សសត្វលោកយើងហ្នឹងណាតែអាចធ្វើបាបហ្នឹងប៉ុន្តែគេមានម្ចាស់សាសនាគេមានប្រាក់គេហ្នឹងទទួលបាបពួកយើងសាសនាពុទ្ធមិនអញ្ចឹងទេណាណាណាធ្វើបាបណាហ្នឹងទទួលបាបកម្មណាកម្មហ្នឹងធ្វើអាក្រក់បានអាក្រក់ធ្វើល្អបានល្អប៉ុន្តែកម្មគឺអំពើដែលយើងធ្វើនេះជួនកាលវាឲ្យផលនៅក្នុងបច្ចុប្បន្នជួនកាលវាឲ្យផលនៅក្នុងអនាគតហើយអាកម្មដែលយើងធ្វើពីអតីតជាតិវាឲ្យផលមកបច្ចុប្បន្ននេះទៀតហើយដូច្នេះហើយបានជាអ្នកខ្លះអរកាធ្វើធ្វើបាបកម្មលួចប្លន់គៀបចង្កត់កេងប្របាញ់សពបែបយ៉ាងប៉ុន្តែគេបានសុខសាន្តសុខសាន្តមកពីអីមកពីបើល្អគេធ្វើពីមុនមកឥឡូវឲ្យផលមកគេទទួលណាគេពុំតែទទួលអារឿងលួចប្លន់ឆក់កដៀតឯងប្របាញ់គេឲ្យថ្ងៃនេះអាហ្នឹងក៏មិនឲ្យផលទេនៅក្នុងអនាគតក៏ឲ្យផលមកដល់ហ្នឹងហើយចាប់តែមុខយូរអីអញមិនធ្វើអីសោះតែតែមកចឹងភ្លើងទៀតផ្ទះអញមិនធ្វើអីសោះមិនគួរមកគេអញទេទេមែនទេពីដើមយើងគេគេយើងនិយាយលើកនិយាយកុំនិយាយអន់គេលួចប្លន់គេឥឡូវឆ្ងល់ដែរអញឥឡូវឯងបាត់ទឹកម៉េចដេកបាត់ជីកដេកបាត់ជូកទៅវត្តដេកបាត់ខ្មែរទៅវត្តដេកបាត់បែកជើងទៅត្រឡប់ទៅកាក់បាត់បាត់មន់បាត់ទេអីបាត់ពីបាត់នេះបើចឹងទេអានឹងកម្មពីយើងទេកម្មយើងប្រហែលចិត្តមុនជាមួយគេទៅពេកឥឡូវនេះគេប្រុសទៅលួចយើងឲ្យតែប្រហែលចាក់ចាក់តែប្រហែលបាត់ណាតែប្រហែលបាត់ប្រហែលបាត់បើយើងខ្ញុំនិយាយពុទ្ធបរិស័ទណាកម្មវាឲ្យផលមកយើងណាដេកមកយុគដល់សពឡើងធ្វើការភ្លេចខ្លួនឯងកាត់និយាយណាភ្លេចឯងទៅបើចាំកាត់មកហើយនេះចាញ់តិចលេងទិលហើយតែគេហៅថាវាសោះអញមកមានវាស្លងជាតិហើយយើងឃើញជាតិហ្នឹងធ្វើយើងមួយជាតិហ្នឹងនិយាយលើគេជាតិហ្នឹងតែចេះឲ្យយកអីចាប់អត់មិនចាំទេហើយចាប់ទៅឲ្យផលមកមិនបាត់ទៅណាទេអំពើដែលយើងធ្វើហ្នឹងក៏ភ្លេចឥឡូវយើងនិយាយតែមកដឹងថាកម្មណាណាអានឹងទទួលមានប្រាក់ណាមកជួយយើងទេមានលោកណាមកជួយយើងទេអើហើយលោកអត់តែជួយព្រះអត់តែចង្អុលផ្លោកឲ្យល្អតែខ្លះល្អតែខ្លះក្រក់ព្រះអង្គលោករៀនសូត្រតាមពណ៌ហ្នឹងហើយលោកទេសនាលោកប្រែកតើប្រហាត់ប្រហែលយើងមានតួនាទីតែប៉ុណ្្នឹងទេឧទាហរណ៍ឥឡូវបងប្អូនទាំងអស់គ្នានេះគេយើងទៅរៀនឥឡូវហ្នឹងកុំរៀនណាលើក11លើក12អាបាត់គឺមិនសិក្សាឯគ្រូឲ្យមេរៀនមកផ្ទះមិនបាត់រៀនទេរវល់ទៅដើរលេងយប់ប្រលប់ស៊ីអត់អាហ្នឹងហើយហៅថាអបាយមុខអបាយមុខបើបាបណាអំពើបាបយើងពុំធ្វើតែទីបំផុតមិនប្រឡងធ្លាក់អាណាទៅធ្លាក់មួយយើងព្រះអង្គទៅធ្លាក់មួយយើងតែអីលោកទៅធ្លាក់មួយយើងតែអីគ្រូទៅធ្លាក់មួយយើងតែអីទេនេះកម្មណានឹងធ្វើណាក់ណាគេបើរៀនសូត្រគេប្រឡងទៅបានលេខ1គេតបគេបានរង្វាន់ទេហើយតែយើងមិនបើលេងទេឆ្លោះដើរកូនបងគាត់ដឹកអ្នកដើរលេងយប់ប្រលប់អត់ផឹកទៅទីមិនមើលពេលរៀនពេលសូត្រដល់ថ្ងៃប្រឡងធ្លាក់អាណាមកធ្លាក់មួយយើងនេះបើចឹងនេះមិនគ្រូណាមានប្រាក់ណាមកធ្លាក់មួយយើងទេមិនតែយើងធ្លាក់មួយខ្លួនឯងយើងបើចឹងទេថាយើងធ្វើអំពើអាក្រក់ណាណាមកជួយយើងឲ្យមួយទៀតឧទាហរណ៍យើងទៅលួចទៅប្លន់គេទៅលួចប្លន់គេគេចាប់បានគេចាប់បានគេយកទៅដាក់គុកប្រាក់ណាទៅនៅគុកមួយយើងលោកណាទៅនៅគុកមួយយើងតែលោកណាទៅនៅគុកយើងទេមានប្រាក់ណាមកទៅនៅគុកជួយយើងមិនតែយើងហ្នឹងអ្នកដាក់លួចគេធ្វើអំពើអាក្រក់យើងទៅនៅគុក បើយើងកម្មសម្រាប់គេគេក៏កម្មសម្រាប់យើងវិញគេចាក់យើងដាក់គុកពេលប្រាក់ណាតំណងពួកយើងទៅហើយនិយាយប៉ុណ្ណឹងឲ្យដឹងថាកុំសង្ឃឹមថាឯងឲ្យតំណងគុកជួយយើងបងប្អូនតំណងគុកជួយយើងណាអាចគេស្រឡាញ់ជាទីបំផុតពួកគេមកដោយសង្សារយើងណាស្រឡាញ់យើងទៅណាឥឡូវយើងទៅផឹកសាយើងផឹកសាយើងស្វឹងទៅផឹកសាយើងមិនស្វឹងទេណានេះព្រោះស្រឡាញ់យើងអឺណាហើយប៉ុន្តែវាមិនស្វឹងខ្លួនយើងបានទេ អបើចឹងទេបងប្អូនទាំងអស់គ្នាយើងត្រូវមានស្មារតីឡើយណាកុំថាអឺអញខំទេមានលោកបួសក្នុងវត្តស្រាប់ហើយសិលគយអញមិនបាច់កាន់ទេលោកក្នុងវត្តកាន់ស្រាប់ហើយតាមដល់ថ្ងៃសិលអញទៅវត្តសុំពីលោកសុំពីលោកវិញនិយាយតែឲ្យសុំសុំរហូតថ្ងៃណាក៏ឲ្យសុំពីព្រោះមិនដល់ឲ្យសុំរហូតពីព្រោះយកទៅឲ្យមិនកាន់មិនរក្សាយកទៅមិនដល់ផ្ទះគ្រូដល់ផ្លូវអស់ហើយសិលកាត់ហ្នឹងមកសុំសិលហើយដល់ទៅតាមផ្លូវឃើញមុំវាទៅទៅផ្លូវវៃគុកមកតាមវាទៅផ្ទះឯងហ្នឹងសៅមកបាត់ហើយសម្រាប់សត្វបាត់តែចឹងទេទៅទៅដល់តាំងចូលតាំងមិត្តភក្តិចូលបានចូលដាក់មកកប់ពីរកប់ទៅនិយាយគ្នាចុងដើមគេស្បាយអត់ណានិយាយតែបើតែណាមានទីស្បាយស្មើនិយាយដល់គេបើចឹងទេអាហ្នឹងហើយណាថាសៅមងសិលកាន់មិនបានបើចឹងសិលក្រោយនិយាយទៅមកទៀតនិយាយមកសុំសិលទៀតណាបើចឹងទេអាមិនកាន់សិលខ្លួននិយាយទេណាអាកាន់សិលរបស់អាហើយនិយាយមកមកអត់តែរំលឹកទេហើយសិលអាណានឹងប្រកាន់ណាណាសិលអាណានឹងប្រកាន់ពីព្រោះម៉េចណាណាធ្វើបុណ្យអាហ្នឹងបានបុណ្យណាណាធ្វើបាបអាហ្នឹងបានបាទមាននិយាយអីបីពុកគេមកកាត់មកទៅទៅទៅផ្លែរកទេនេះមកបាបហើយណាបើចឹងបងប្អូនទាំងអស់គ្នាខំប្រឹងហើយធម៌ទេសនាហ្នឹងណាមិនមែនសម្រាប់តែយាយចាស់ចាស់តាតាចាស់ចាស់នោះទេយាយតាចាស់ចាស់ហ្នឹងតែអស់ធ្វើបាបធ្វើពៀអីហើយហាក់តែគួរកាន់សិលហ្នឹងគឺថាបងប្អូននេះក្មេងៗនេះណាកំពុងតែកម្លាំងខ្លះខ្លះកំពុងតែផឹកសាបានណាកំពុងបត់ម៉ូតូបានបើចឹងទេកំពុងតែធ្វើស៊ីរកនៅរាល់ថ្ងៃបើចឹងទេធម៌ហ្នឹងជាសភាវៈដើម្បីទ្រទ្រង់កូនៗនឹងកុំឲ្យធ្លាក់ចូលទីថោកទៀតធម៌ឥឡូវប្រាប់អង្គអូនយើងទៅធ្វើស៊ីលក់ដូរជួយប្រែយើងក៏រៀនសូត្រថ្ងៃក្រោយយើងក៏លក់ដូរលក់ដូរជួយប្រែហ្នឹងក៏កូនៗនឹងចង់រីកចម្រើនលក់ឲ្យបានបុណ្យទៀតយើងលក់ឲ្យត្រឹមត្រូវកុំកុំខ្លាចឲ្យគេខ្វាក់គីឡូរកឲ្យគេខ្វាក់ឯថាមកឃើញគេលក់ដាក់លើទូរស័ព្ទមកឃើញលើអ៊ីនធឺណិតផ្លិតអានេះដាក់អានោះដាក់ឯយ៉ាងឲ្យគេកែប្រមាញ់គេហៅថាăn chung tội im thế nè bạn nói xinអស់គ្នាដល់បាក់បាក់អាណាដែលវល់ឲ្យគេខ្វាក់នោះខ្លាំងឲ្យគេខ្វាក់នោះណាបើចឹងទេយើងមានឲ្យថាកុំចាញ់អោបខ្លួនឯងណាហើយដូចនេះហើយយើងធំឡើងយើងមានគ្រួសារយើងអំបំរក្សាសិល5ឲ្យបានចប់សិល5ណាអំបំរក្សាទៅមានសុភមង្គលសិល5ហ្នឹងគេសម្រាប់ទុកឲ្យមនុស្សមិនមែនទុកឲ្យសត្វទេមិនមែនទុកឲ្យក្បីគោទេមិនមែនទុកឲ្យតលោកទេមិនមែនទុកឲ្យតែយាយតាទេទុកឲ្យតអសត្វសត្វលោកលើលោកតែយាយតាអស់អូនយើងអស់នេះមិនបង្កាន់ទី1អីកុំឲ្យកាប់សម្លាប់សត្វមនុស្សជាពិសេសមនុស្សកុំឲ្យសម្លាប់តែសម្លាប់មនុស្សមានតោអត់ណាស់ហើយសត្វធាតុទាំងឡាយណាគេកុំឲ្យកាប់សម្លាប់តែទៅឆ្លប់អាយណាសត្វទូសត្វធំទី2កុំឲ្យទេអីនិយាយកុហកនិយាយលើនិយាយខ្វាក់និយាយចុងអើគ្នាឯងនិយាយចាក់ពួកគ្នាឯងឲ្យស្រុកតែនៅណាអាណាស្រឡាញ់អាណាអាណាអីអាណាគេគេទៅកម្មផលរបស់គេក៏មិនចេះនាំរឿងបើចឹងទេឧបាណានិយាយកុហកហើយកុហកម៉ែកុហកឪកុហកគ្រូកុហកមេបាណាតែទៅលេងទៅអីហើយកុហកតែឈឺប្រពើណាបើចឹងទេខ្ញុំយកទៅឲ្យថាបងប្អូនយើងកុំកុហកទី3ទៀតកុំមានកម្មលេសុខមិនថាចរាវេអាយុយើងនៅក្មេងតាមច្បាប់ប្រទេសច្បាប់ប្រទេសស្រីស្រីអាយុ8 8 10ណាអាយុ18ប្រុសប្រុសអាយុ20បានគេឲ្យយើងរៀប7ការ មនុស្សពេញសាច់ពេញធាតុធ្វើជាម្ដាយធ្វើជាឪពុកបន្តពូជបានអានេះបានច្បាប់គេឲ្យហើយដែលយើងអឺទូចពេកទូចពេកឃើញថាវាខាប់បែកបាក់គ្នាបងប្អូនយើងអំប្រឹងឲ្យដល់បាក់ទៅឲ្យគ្រប់ច្បាប់ទៅគេហៅថាអូមអូមនេះនិយាយតាមក៏សត្វខ្លាចតែគេព្រានផឹកសាព្រានជីបាយគ្រូចាប់កូនចៅទៅតាមតែពុកអាយុឯកូនចៅបងប្អូនយើងគឺតែច្បាប់គេមិនតំញ៉ាំទេណាគេមិនទទួលស្គាល់ហើយយើងនេះជាប្តីជាប្រពន្ធឧទាហរណ៍ទេអាយុបាប់ណោះឯទៅស្រឡាញ់គ្នាឯទៅមានកូនមានអីតែអាយុ1 10តែកូនអាយុចាញ់ទៅរក្សាគេមិនទទួលស្គាល់ថាឯងប្រពន្ធទេអាកូននឹងក៏មានយាយថ្ងៃសិនតែគេទាំងអស់ឲ្យនឹងវេទនាតែចប់ណាឯទូទូហ្នឹងការគ្នាមកជួបគ្នាមកដល់តពងដៃស៊ីនឹងអ្វីនឹងឯក្បាលបាច់ទៅអីទេណាបានអាអីនោះវាឆ្ងាញ់ឆ្ងាញ់ដល់ទៅស៊ីនេះពេកបដពេកពេកគេហៅលេងឈាមរាវបានថាសំណុកលេងគ្នារកលេងគ្នាដល់រកលេងគ្នាបានចៅឲ្យនិយាយចាំតែនិយាយដល់មកវត្តតាមណាស់ទេដល់តានោះពេលចៅពី3ណានេះមកពីអីលទ្ធផលក៏ចឹងមកពីក្លឹបជីជីបាយគ្រូមកពីក្លឹបសិក្សាចៅទៅគុំអាយុចាក់ចៅការអស់ខ្លាចនិយាយនឹងចាក់ប្រហែលពីការអញ្ចឹងទេយើងត្រូវអាប់អត់គួរយើងឲ្យគោរពច្បាប់រដ្ឋគេស្វែងយល់ឃើញមានផលល្អបានគេដាក់ចេញឲ្យយើងអូនអូនយ៉ាងនេះកុំប្រញាប់រៀនសូត្រឲ្យចាប់ជុំចាប់ដើមទៅណាបើចឹងទេយើងមានការងារធ្វើល្អណាស់ណាក៏មានលុយខែណានេះក៏មានលុយខែដៃលុយខែក៏មានលុយខែឲ្យកូនតែមកឲ្យកូនទៅរៀនទៅសូត្រអាកូនហ្នឹងក៏វាធំវាថត់រូបរាងវាពុកវាស្អាតអាតែតែដៀវបើមួយណប់ដល់កូនចេញមកឲ្យប៉ិនបដៃថ្ងៃក្រោយវាធ្វើស្អីអាកូនហ្នឹងវាធ្វើវត្តអូបានធ្វើស្អីគាត់យូរទៅៀបទៅៀបទៅយូរទៅមនុស្សយើងប៉ិនប៉ិនសម្ោចតែខ្លាំងពេកទៅវាធ្វើស្អីហ្នឹងហើយដូចគ្នាយើងយកទៅបាសិនបងប្អូននេះទៅគោរពគោរពច្បាប់ដើម្បីថែរក្សាពូជពងពងតកូលយើងឲ្យបានធំឲ្យបានពុកឲ្យបានស្អាតហើយអាសាហាត់ប្រាណាឧស្សាហ៍ហាត់ប្រាអាគិលកអូនហ្នឹងក៏បាក់មួយដែរគិលកអូនហ្នឹងក៏បាក់មួយដែរណាអាសាហាត់ប្រាឲ្យសាច់ឈាមនឹងវាធំវាគាត់ពុកបាយបានត្រូវជលនាបាក់ហ្នឹងណាណាហាត់ប្រាគេចូលលេងក្បែរលេងអីឲ្យវាហើយកុំកុំវុកវិលលើទូរស័ព្ទកុំចាញ់អោបអាដែកម្ដុំហ្នឹងតាមលោកតាមបតក់ច្រើនតែចាញ់អោបអាដែកម្ដុំហ្នឹងដែកម្ដុំហ្នឹងគេធ្វើចាញ់មកដើម្បីគេវុកពួកបាយើងគេឲ្យយើងខានរៀនខានសូត្រគេធ្វើកម្មវិធីគេជុកអាកែមនេះកែមនោះចាញ់មកល្អមើលឲ្យល្អមើលឲ្យគុណឈប់ទេវាធ្វើមកក៏បំផ្លាញយើងណាណាណាដែលមានមុខវិលលេងលប្រែងក្នុងហ្គេមអីហ្នឹងអាទូរស័ព្ទហ្នឹងចាញ់ចោលរៀនចោលរៀនហើយក៏រៀនរៀនប្រឡងចាប់ទៅមកក៏មិនដឹងจะធ្វើស្អីបើធ្វើគ្រូពេទ្យវត្តអាណាមកក៏ហ្នឹងបើថាធ្វើពីsưតតាំងណាភ្លុកតាំងណាកាលពីរៀនក៏រត់ទៅលេងហ្គេមបើចឹងទៅយើងរៀនពុទ្ធសាសនាឲ្យបងប្អូនយើងកុំលេងណាពេលរៀនរៀនឲ្យចេះដឹងដើម្បីចេញមកធ្វើការជួយសង្គមគ្រួសារយើងជួយសង្គមជាតិយើងដែលយើងទូធាមានបានម៉ែឲ្យយើងយើងមានកាក់មានប្រាក់យើងតបតាមសំគុណម៉ែឲ្យយើងថាអាកូនកតញ្ញូបានអានិសង្សផលបុណ្យទៀតហើយមានលុយមានកាក់ទៅជួយវត្តវាកសាងសាលាកុដិវិហារឃើញទេសាលាកុដិវិហារលោកធ្វើថ្ងៃហ្នឹងបានណប់ប្រសពធ្វើថ្ងៃហ្នឹងធ្វើមិនមែនណប់នឹងរហូតទេណាតែចំណន់បងប្អូនហ្នឹងក៏បាក់ហើយណប់គ្នាធ្វើបន្តទៀតឬទេឬទេអូហើយបើចាំមានលុយមកធ្វើវិហារបានរៀនអត់មានការធ្វើធ្វើគ្រូពេទ្យទៅធ្វើកុំអានទៅណាធ្វើប៉ូលីសទៅហើយមានលុយទាំងអស់គ្នាបានបានលុយហ្នឹងយកមកជួយវត្តជួយវាហើយដល់តែយើងគ្មានលុយក៏អត់រៀនតាមណាហើយធ្វើម៉េចបានលុយដល់ទៅជួយវត្តខ្ញុំស្រឡាញ់វត្តតែមកស្រឡាញ់តែមាត់ងាប់នៅនឹងលោកនៅនឹងគឺគឺទៅនឹងកសាងអស់ឆ្នាំដល់ហើយកសាងក៏ស្រឡាយពុកដល់ហើយណាបើចឹងទេមកពីម៉េចមកពីពុទ្ធបរិស័ទក្រលំបាកស្រឡាញ់តែពុកតែចិត្តពួកគ្នាតបសម្បត្តិទេបើចឹងបងប្អូនយើងចង់ជួយថែមើលសាសនាចង់ថែមើលវត្តវាដើម្បីថែរក្សាជនជាតិ យើងនឹងឲ្យបានគង់វង្សរីកចម្រើនអស់កាយពីយូរវែងយើងខំប្រឹងរៀនសូត្រកុំប្រញាប់ស្រឡាញ់គ្នាយកគ្នាតែគ្រប់អាយុចោលសាលាចោលចោលសាលាចោលរៀនណាខំប្រឹងរៀនឲ្យបានចប់មានមានអតីតគេហៅថាការងារធ្វើមានប្រាក់ខែពុកតបែបយ៉ាងហើយអស់អានឹងចាំយើងគិតដល់អារឿងណាក់ធំរឿងណាក់ធំរឿងបន្តពូជកាលណាគ្រប់ប្រយោគតែមិនមែនតែដល់ឯងព្រោះមិនបាច់តាក់ទេអីអស់អស់ហ្នឹងក៏ដល់ឯងមកហ្មងណាអាស្អីវមិនដល់អស់យើងកុំបើប្រយ័ត្នណាខូចការតែប្រយ័ត្នខូចការឥឡូវមកលើករឿងមួយខូចការទៀតណាមានមណៈហ្នឹងណាគាត់មានប្តីសេដ្ឋីប្តីសេដ្ឋីហើយសេដ្ឋីហ្នឹងមានប្រពន្ធច្រើនទៀតប្រពន្ធមុនប្រពន្ធក្រោយតែដល់ថ្ងៃសេដ្ឋីហ្នឹងគាត់ឈឺសេដ្ឋីហ្នឹងគាត់ឈឺតែចង់ស្លាប់បើចឹងទេមានប្រពន្ធក្រោយហ្នឹងមិនមិនមិនអត់ទេណាក៏មានពុកក៏មានផ្ទៃពុកបើចឹងទេចង់បានប្រញាប់យកអាកូនហ្នឹងចេញមកទទួលគេមរតកthừa hưởng tài sản ប្រញាប់ពេកនឹងធ្វើម៉េចយកមិនបាច់ពុកបាក់ពុកខ្លួនឯងយកកូនចេញមកដល់ទទួលគេមរតកគេចែកអស់ហើយចែកឲ្យកូនដើមកូនចុងចែកអស់លេងដល់អាកូនវិញកូននោះមិនតាន់កើតធ្វើម៉េចកែអញ្ចឹងយកចេញមកយកចេញមកអត់តម្លៃអត់នឹងកូនទៅឃើញទេអានជាបើចឹងទេយកយើងទៅបោះចាត់យើងធ្វើអីកាលណាវេលាហ្នឹងណាយើងកុំប្រញាប់ណាផ្សេងផ្សេងដល់ក្រោយអាណាក៏បានធ្វើប្តីទាំងអស់ហ្នឹងណាណាក៏បានធ្វើប្រពន្ធទាំងអស់ហ្នឹងអាចដល់លើលោកយើងណាព្រោះទេតែលោកសក់មានទេលោកសក់យើងហ្នឹងលោកសក់យើងដូចលោកលោកឧសោថាម៉េចម៉េចឯលោកសក់ដូចប្តីឯលោកប្រសក់ដូចប្រពន្ធប្រពន្ធជួយគ្នាណាជួយគ្នាបើចឹងទេមនុស្សម្នានៅលើសកលលោកយើងក៏តែងតែចឹងណាឯអ្នកខ្លះក៏មានឧបនិស្ស័យត្រាស់ត្រាយពីអតីតជាតិតែអំបង្ថែរក្សាព្រហ្មចារីនឹងទាំងអស់នៃជីវិតក៏មានដែរមិនតិចទេច្រើនណាស់ភូមិណាក៏មានស្រុកណាក៏មាននឹងមកពីគេកសាងទេគេកសាងឯណាដែលរក្សាព្រហ្មចារីអស់នៃជីវិតតាមប្រធរថាចេះតើបានមកជាប្រុសបើថាស្រីនោះបានមកជាប្រុសហើយចេះតើនេះបានមកជាប្រុសឯងមានឧបនិស្ស័យបានគួរបានទៀតបានសិក្សារហូតទៅដល់អបសានជាតិជួបព្រះសាមេត្រីនោះមិនមិនលេខទេទេណាកុំថាអត់ប្រយោជន៍បើចឹងណាណាកាន់សិលកាន់ពរអស់មួយជីវិតហ្នឹងកុំថាអត់ប្រយោជន៍ណាលោកដែលគុណវិជ្ជាហ្នឹងបើគួបអស់មួយជីវិតហ្នឹងមិនមែនអត់ប្រយោជន៍ទេលោកយល់នៅក្នុងពរលោកដឹងថាឯងពុកយើងហ្នឹងថ្ងៃក្រោយទៅតែខេះឥឡូវខោលើក្តារឡើងមិនទេប្រាក់ទឹក1ប្រាក់ទឹក2ប្រាក់ទឹក3រហូតដល់តែឯងយើងខេះតិចតែតែខេះតិចបើចឹងទេយើងយើងដឹងខ្លួនលោកលោកគួបយូរលោករៀននៅក្នុងពីយូរលោកដឹងលោកដឹងថាលោកតែឯងហ្នឹងបាទនេះក្រោយនឹងខេះបើចឹងអញប្រញាប់ពួកអញផុតពីផែនដីហ្នឹងបើចង់អញផុតពីផែនដីហ្នឹងត្រូវតែសាកបលោកឬមួយក៏សមាធិសិលលោកយើងហ្នឹងណាក់ពោះអស់មួយជីវិតហ្នឹងណាក់អោលผมរត់រត់ប្រញាប់មែនទេទៅយកជើងឲ្យផុតពីផែនដីហ្នឹងតែយាយតាយើងណាក់មានតែមានប្រព័ន្ធមានកាន់សិល8ណាក់ហ្នឹងผมដើរទៅទេអាណាក់តែថាយូរយូរទៅវត្តម្ដងហ្នឹងដូចវើវើអើវើឲ្យផុតពីហ្នឹងទៅយូរទៅនៅយូរតែតែរបួសរៀនចឹងទៅអាចជាឆាប់ដូចគេអោយហ្នឹងណាដូចគេអោយហ្នឹងក៏បានឆាប់ឆាប់រួចចាក់ទុកអាឆាប់រួចចាក់ទុកយល់ឃើញថាកើតកតុកចាក់កតុកឈឺកតុកស្លាប់កតុកថ្ងៃក្រោយផែនដីទីទីកើតទីវុលកើតវុលស្លាប់វុលកើតវុលស្លាប់តែគេណាមួយតំណែងផែនដីទៀតបើចឹងទេអញខំប្រឹងពោះខំប្រឹងភាវនាធម៌កម្មដ្ឋានដើម្បីបានកើតប្រឋានព្រំដល់កើតប្រឋានព្រំទៅកំដៅផែនដីនឹងចេះមិនចេះដល់ឋានព្រំទេទេវតាក៏ចេះដែរនិយាយតាមលោកបរិស័ទណាឋានទេវតាចេះទៅអោអោទៅចឹងតិចទីទាំងអស់គាត់បាទអានឹងគាត់ដល់ច្រើនពាន់ឆ្នាំទៀតប៉ុន្តែមកនិយាយចឹងដើម្បីឲ្យបងប្អូនយើងមានមានអរិកាយយល់ដល់ខ្លះខ្លះដើម្បីខំប្រឹងធ្វើបុណ្យសុខទានខំប្រឹងរក្សាសិលភាវនាធម៌ដែលបានសម្រេចជោគជ័យទាំងអស់គ្នាណាហើយឥឡូវពរទេសនាដូចចឹងណាទេសនាគឺការទូលមានជាបដាវបង្ហាត់បង្ហាញគ្នាផ្លូវល្អផ្លូវអាក្រក់ឥឡូវកាត់ណៅ ដឹងល្អណាស់ល្អគឺថាយើងនិយាយពាក្យពិតណែអាហើយយើងចេះដាក់ទានណែយើងសមាធិសិលឲ្យបានបរិសុទ្ធណែយើងកុំផឹកទឹកស្វឹងណែហើយយើងកុំទៅលួចប្លន់គេណែកុំកាក់សម្រាប់គេកុំបីតំច្រំថាក់គេធ្វើឲ្យគេបាក់តែបាក់ជើងបែកក្បាលបែកបោកអានឹងហើយហៅថាអំពើល្អណាឃើញចាក់ឃើញទុកដាក់ដៃដាក់ជើងទៅជួយជួយសាក់ជួយអីអាអីឃើញទឹកទឹកយួរអីមុនមុនជួយលើកទៅអានឹងហើយអំពើល្អយើងនិយាយពាក្យតំយើងនិយាយពាក្យស្អាតទៅកាន់គ្នាទៅវិញទៅមកចេះលើកតែបណ្ដំគោរពគ្នាទៅវិញទៅមកនឹងហើយអំពើល្អអំពើល្អទាំងអស់ហ្នឹងនាំយើងទៅថាថាណាថាលើថាលើទីថាធ្វើឡានទៀតរបស់ធ្វើល្អច្រើនពេកទៅធ្វើឡានទៀតឋានលើឋានលើនឹងឋានសួគ៌ណាឋានសួគ៌ទេវតាបើព្រំតែដែលយើងធ្វើអំពើបាបកម្មច្រើនពេកគឺខ្មែររៀបរាប់ពីឡូវហ្នឹងណាព្រោះពីថកគេចំហ្នឹងធ្វើប្រាក់អត់ហ្នឹងវាចឹងទេវាទៅនរកទៅប្រែកទេឋានអសុរកាយចឹងទៅពេលយើងមកបាបហើយណាណាធ្វើនឹងទួលមានប្រាប់ទៅទទួលយើងទេមានអោម៉ែណាទៅជួយនៅគុកជួយយើងទេពីសូទេតែកុំទៅលួចគេចាប់ម៉ែទៅដល់គុកស្វែងទេបាក់គេមកយ៉ាងតែអាណាលួចទៅដល់គុកអញ្ចឹងទេអាត្មាភាពទូប្រមាណប្រពុទ្ធពេញរិស័យបុណ្យកុសលកើតឡើងក្នុងការសម្ដែងធម៌ទេសនាតិចទូពុទ្ធើនិងបុណ្យឆ្លងផលិតផលផ្សេងផ្សេងនៅក្នុងវត្តយើងហើយសូមចែកជូនទៅវិញ្ញាណក្ខន្ធពុការីជនពុកបុរសខ្មែរដែលបានពលីកាយពលីចិត្តបង្កើតសាសនាបង្កើតវត្តវាទុកឲ្យយើងចំនួននេះមានកន្លែងស្ដាប់ធម៌ទេសនាមានកន្លែងរក្សាសិលមានកន្លែងជ្រុកតាមគ្រប់ភ្លៀងអង្គុយកម្មដ្ឋានបានទៅឋានសួគ៌ហើយសូមឲ្យអស់លោកទទួលបានមគ្គផលបុណ្យកុសលនេះបរិបូរណ៍បានដល់ហើយសុគតិភពហើយចំណែកយមញាតិពុទ្ធបរិស័ទព្រះសង្ឃព្រះអង្គជ្រះថ្លានឹងគុណប្រតនត្រ័យរួមរួមសាមគ្គីគ្នាព្រះសង្ឃនិងពុទ្ធបរិស័ទនៃចាស់ប្រុសស្រីមកជួយទុកជួយតែជួយទទួលភ្ញៀវជួយធ្វើជារបងកិត្តិយសជួយស្រែកជួយប្រកបជួយប្រកាសអត់ណាស់មិនមែនស្រុកទេអាត្មាភាពក៏ធ្លាប់ធ្វើជាកុសលិកដែរបើចឹងទេសូមឲ្យព្រះសង្ឃព្រះអង្គបានម៉ាក់បានអត់កុសលស្មើស្មើគ្នាហើយមិនទៅរៀនសូត្រទីទីឆ្ងាយមានបញ្ញាទិថ្លាទេវតាជួយមេបេក្ខរក្សាកុំឲ្យមានរឿងកាត់រោគាជាទីជាទៀតហើយបងប្អូនកូនចៅទាំងអស់គ្នាបានជាបានសុខថែអាសាអាយុជីវិតថែអាសាខ្លួនប្រាណទាំងស្រីទាំងប្រុសអាយុជីវិតយើងភ័យពុកដូចជាស្នាក់ដៃដូចស្នាក់ដៃបើចឹងបងប្អូនកុំប្រណាំងឡានម៉ូតូកុំផឹកស្រាឲ្យមេចងាពីពុកមកដូចទៅទេបើចឹងទេអំបង្ខែអាយុជីវិតអំបង្ខែខ្លួនប្រាណទាំងប្រុសទាំងស្រីដើម្បីរស់បានយូរដើម្បីកសាងធ្វើបុណ្យបានច្រើនដាក់ផលបានច្រើនទៀតហើយទូមកច្រើនបុណ្យទៀតបុណ្យផ្សេងៗទៀតហើយសូមឲ្យញោមញាតិពុទ្ធបរិស័ទទាំងអស់គ្នាបានកើតជាការដែរបានតាំងប្រាជ្ញាបានដល់ធម៌ជួយប្រសពពុទ្ធពរគុណប្រការអាយុវណ្ណៈសុខៈពលៈសម្រាប់សម្បត្តិការមនុស្សទេវតាប្រានិព្វានគ្រប់គ្នាកុំបីអាក់ខានឡើយ សាធុ ហើយយ៉ាងធម្មទេសនានៅទីតាំងការសម្ដែងធម៌ទេសនាដែលក៏កំណត់ចប់ដោយសង្ខេបនេះឯងទេវ៉ា សាធុសាធុសា